ชื่อสุดบ้านรอยไซส์สบายรอยไซส์สบายไม่ในแท้เราดูชิมว่าแฟนดอกบ่อป่าให้ให้รอยไซส์บัวไม่ในท่าสลังเกตตายมาเนี่ยทั้งนี้ว่าจะใครจะวันนี้พิธีใบในพิธีบัวในจะเพียบมันต้อนยืนรวมดอกบ่อเยื่อหล่อเมื่อหล่อเมื่อเตี๋ยหายต่อจากพิธีใบก็ต่อไปพิธีใบอัดปรับก็เนี่ยเนี่ยดังพอไง This is what the judges and the people says about Gansberg.So good. Very fresh. Premium beer. The best beer ever. Excellent beer. Amazing beer. So delicious. Gansberg, a real German premium beer.ពិសារដោយការទទួលខុសត្រូវនេការជាមួយនឹងគ្រូគ្រូក៏ពងធ្វើទស្សនកិច្ចជុំវិញសាលាពេលនឹងក៏មានក្អីមួយហោះមកលេងតែម្ដងងាយទៅខាងលើក៏បានឃើញមុខរបស់សែនគ្រូគ្រូបានឡើងទៅខាងលើតែមានឃើញសិស្សផ្សេងនៅទេឃើញតែសែនម្នាក់ឯងតែប៉ុណ្ណោះនេការខាងភ្លាមមួយនឹងកន្លែងកើតហេតុចោទថាហើយវាសែនធ្វើបែបនេះចំណែកសែនក៏បានទទួលកំហុសមួយនេះផងដែរតែគេមិនបានធ្វើហើយនៅពេលនឹងនេការក៏បាននឹងថាសែនគឺជាប្រធានថ្នាក់ថ្មីធ្វើឲ្យគាត់មិនពេញចិត្តនៅទេក៏ព្រោះតែប្រធានថ្នាក់ចាស់គឺជាកូនប្រុសបង្កើតរបស់គាត់ក៏ជួយកូនប្រុសរបស់គាត់ធ្វើជាប្រធានថ្នាក់ដើម្បីបានក្រេឌីតតែនៅពេលនេះក៏ប្រុសរបស់គាត់បាច់ជាលាលែងចំណាយទៅវិញក៏ខាងជាមួយនឹងសែនបានដាក់ទោសទៅកាន់សែននៅលៀមបង្គុនទៅផងសែនក៏ធ្វើតាមផងដែរតាមមិត្តថ្ងៃរហូតដល់យប់នៅពេលនេះក៏ជួបជាមួយនឹងសិនទៀតហើយមូលហេតុដែលពួកគេទៅពេលនេះតែនៅជួបគ្នាទៅពេលនេះជាញឹកញាប់នៅក្នុងសាច់រឿងគឺដោយសារអ្នកសរសេររឿងអត់ដឹងសរសេរអីចឹងហើយវិភាគគឺឃើញតែពួកគេទៅពេលនេះជួបគ្នាឆ្លោះគ្នាសុំត្រូវគ្នាអត់ព្រមទទួលយកការត្រូវគ្នាហើយដោយអ្វីដែលខ្ញុំនិយាយអញ្ចឹងគឺសែននៅពេលនេះក៏ប៉ុនសុំសិនត្រូវគ្នាវិញហើយតែសិនក៏បានឆ្លើយថានោះពេលអ្នកគ្រូចឹងក៏បានចោទម្ដងឃើញសិនគេទទួលកំហុសតែម្នាក់ឯងអ្នកគ្រូបានសួរទៅកាន់សែនតើឯងជួបនឹងសិនមានបញ្ហាអ្វីមែនដែរទេសែនបានសួរទៅកាន់អ្នកគ្រូវិញហើយវិញជាអ្នកគ្រូចង់ដឹងអ្នកគ្រូបានប្រាថ្នារសារខ្ញុំចង់ជួយពួកឯងតែសែនក៏បានប្រាថ្នាអ្នកគ្រូមិនអាចជួយពួកខ្ញុំបាននោះទេអ្នកគ្រូបានទៅកាន់សែនទៀតថារបស់របរដែលខូចខាតនៅក្នុងបន្ទប់សាលារៀនគឺគេតែទៅចេញសងទាំងអស់សែនប្រាថ្នាខ្ញុំខ្វល់នោះទេបើសែនខ្ញុំមិនអាចចេញសងទាំងអស់នោះទេដេញខ្ញុំចេញពីសាលារៀនទៅពេលនោះក៏មានគេខំមកកាន់សែននៅសាប៉ារបស់សែននៅពេលនេះក៏ពុតនៅក្នុងពពលីតើសែនប្រយ័ត្នញាចាក់ចេញទៅអ្នកគ្រូក៏សំខ្លួនជូនសែនទៅពពលីផងណាដែលសារកាជិះម៉ូតូមុននោះទេដែលប៉ារបស់សែនត្រូវបានគេវាយមូលហេតុដែលសារកាជាប់ពាក់លើគេហើយមានលុយសងឲ្យគេប៉ារបស់តួប្រុសប៉ាទៅកាន់តួប្រុសឲ្យទៅអរគុណអ្នកគ្រូទៅហើយត្រឡប់មកផ្ទះជាមួយនឹងគាត់វិញសែនក៏បានអរគុណអ្នកគ្រូផងដែរអ្នកគ្រូបានធ្វើការប្រាប់ប្រាំមួយចំនួនទៅកាន់សែនគេមិនអាចទទួលខុសត្រូវលើកំហុសអ្នកផ្សេងជុំវិញពិភពលោកបាននោះទេសែនបានថាមិនៃនោះទេខ្ញុំក៏នឹងចង់បែបនេះតែប៉ុណ្ណោះអាខេបបម៉ាក់របស់គេនៅពេលនេះក៏ប៉ុនស្ដីបន្ទោសទៅកាន់គេមកអញខ្លាចជាប្រធានថ្នាក់ដើម្បីទទួលបានក្រេឌីតងាយស្រួលចូលទៅក្នុងសកលវិទ្យាល័យតែហើយវាជាអីលៀលែងចំណាយបែបនេះប្រធានថ្នាក់ក៏បានប្រាថ្នាគេក៏នឹងចង់ប្រោតលើការសិក្សាតែប៉ុណ្ណោះខ្ញុំសូមហៅគេថាប្រធានថ្នាក់ណាអមឲ្យមានឈ្មោះច្រើនពេកនៅក្នុងរឿងរបស់យើងបាក់ចាំខ្លាំងណាស់ដែលនេះការក៏មិនដឹងនោះទេធ្វើជាប្រធានថ្នាក់គេបូលីរហូតហ្នឹងចេញលុយគឺចេញលុយសងគេនឹងឯងមិនហ៊ានធ្វើអ្វីនោះទេចឹងឯងមានតែធ្វើជាសិស្សធម្មតានោះទេដែលអាចរៀនបានពេញលេញហើយមានអ្នកណាគេមករញ៉េរញ៉ៃដែលមិនចេញទៅប្រធានថ្នាក់បានសុំអ្នកម៉ាក់របស់ខ្លួនឲ្យបែងចែកសាខាទាំងពីរនឹងរៀនថ្នាក់ខុសៗគ្នាទៅក៏តែនេះការបានប្រធានមិនដឹងនោះទេដែលសារថ្នាក់លើប្រជុំឬហើយគឺទៅតែធ្វើបែបនេះថ្ងៃថ្មីក៏បានម្ដងម៉ោងកីឡាសាខាទាំងពីរក៏ជួបមុខគ្នាគឺទីដំបងចង់វាយគ្នាបាត់ទៅហើយលោកគ្រូក៏បានម្ដងឲ្យពួកគេចាប់ដៃគូពេលនោះសិនគឺគ្មានដៃគូនោះទេទើបសិនគេសុំធ្វើជាដៃគូជាមួយនឹងសិនហើយនៅពេលនេះពួកគេក៏នៅវាយហាត់ហាត់តែប៉ុណ្ណោះតែសិនគេវាយមែនតែនសែនក៏គេបានតដៃផងដែរនៅពេលនេះគឺវាយគ្នាមែនតែនតែម្ដងរហូតដល់ធ្លាក់ដំបងចេញពីដៃរបស់សែនសិនគឺចង់យកដៃរបស់គេវាយទៅលើមុខរបស់សែនតែម្ដងក៏បតែគ្រូខាត់តាន់តែនៅពេលនេះសិនក៏បានដៃចាក់ចេញតែចាំមិនដល់កន្លែងប្រាប់ដល់សលៀកបំពាក់ខានជាប់ជាមួយនឹងសិនទៀតហើយហើយនៅជារត់ដងចឹងនៅពេលពួកគេទៅពីអ្នកជួបគ្នាគឺវាយគ្នារឿងគ្មានអ្វីថ្មីឡើយតែពេលនេះពួកគេក៏ពើវាយគ្នាទៀតហើយសែនចាំមិនដល់ក៏បានជួយខាត់ពួកគេទៅពីអ្នកឯសិសិមិនដល់ក៏បានជួយខាត់ផងដែរតែពួកគេទៅពីអ្នកក៏មានសាខាខុសគ្នាផងដែរទៅខាត់ចុះខាត់ឡើងក៏ឆ្លោះគ្នាហើយនៅពេលនេះក៏វាយគ្នាទាំងអស់គ្នាតែម្ដងទាំងប្រុសទាំងស្រីពិតជាចម្រុងចម្រើនខ្លាំងមែនទែនកូនសិស្សរបស់យើងមានតែបងស្រីម្នាក់នោះទេដែលគាត់កាន់ទូរស័ព្ទពណ៌ក្រហមគិតតែពីថតតែប៉ុណ្ណោះស្រួលដែរអត់មានអ្នកណាគេវាយនោះទេហើយគាត់ក៏ជួយទៅខាត់គេផងដែរទំនេរទំនេរមែនទែនតែពេលនេះគ្រូក៏ពន់ស្ដីបន្ទោសទៅកាន់ពួកគេទៀតហើយលោកគ្រូក៏ស្ដីបន្ទោសពួកគេយ៉ាងណាពួកគេមិនឈឺក្បាលផងដែរបងស្រីពណ៌ក្រហមនឹងពេលនឹងលោកគ្រូក៏បានសួរទៅកាន់គាត់ដូចគ្នាហើយនឹងក៏ចូលខាត់ពួកគេបងស្រីទូរស័ព្ទពណ៌ក្រហមក៏បានប្រាប់ថាបើខ្ញុំចូលខាត់មានអ្នកណាគេថតហើយអត់ថតមាន no content មកពីណាតែពេលនេះគ្រូដាក់ទោសពួកគេទាំងអស់តែម្ដងរួមទាំងបងស្រីទូរស័ព្ទពណ៌ក្រហមផងដែរសិនគេក៏បានសើចតែម្ដងឃើញតែទេអ្នកគ្នាមិនដែរស្ដាប់ចម្លើយរបស់ពួកខ្ញុំនោះទេអ្នកគ្នាជឿទៅលើពាក្យសម្ដីចម្លើយរបស់កូនសិស្សអ្នកទាំងអស់គ្នាតែប៉ុណ្ណោះយកឡានជិះទៅផ្ទះសែន
គេតាមសិនទៀតហើយឃើញតែរទេសពួកគេទៅពីអ្នកជួបគ្នាដដែលហើយនៅពេលយកគ្នាគ្មានប្រូអ្វីក្រៅពីសុំទៅគ្នាវិញតែបានរទេសឲ្យខ្ញុំសុំទោសផងនឹងគឺជាប្រូរបស់សែនហើយសិនក៏បាននិយាយថាអត់អត់នោះទេ No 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 ឈុតសំដိုင်းទៀតទៅខ្ញុំគ្មានថ្ងៃលើលែងទៅឲ្យឯងនោះទេបើនៅតែបន្តរញ៉េរញ៉ៃខ្ញុំទៀតខ្ញុំនឹងវាយឯងហើយប្លឺប្លឺប្លឺនឹងខ្ញុំសម្រាយឲ្យអស់ហាហើយតែម្ដងទៅពួកគេចូលគ្នាលើក្រោយក៏នៅតែនិយាយរបៀបនឹងផងដែរវាមានឲ្យថ្មីតែម្ដងចឹងហើយសុំកាប់ចូលប្លង់ថ្មីមួយទៀតពេលថ្មីឡើងក៏បានមកដល់សែននៅពេលនេះក៏ប៉ុនឈរតែម្នាក់ឯងពេលនោះចែងក៏បានមករកគេចែងក៏បានបដិកម្មសែនថាខ្ញុំចង់អរគុណលោកដែលសារលោកជួយទទួលកំហុសចំនួនខ្ញុំដែលសារចែងគឺជាអ្នកបោះក្អីមួយហ្នឹងក៏តែសែនជាអ្នកទទួលកំហុសទៅវិញដែលចែងគេស្និទ្ធជាមួយនឹងសែនខ្លាំងណាស់តែនៅពេលនេះសែនចាប់អារម្មណ៍ជាមួយនឹងចែងចែងបដិកម្មសែនថាសែនជាមួយនឹងគេគឺជា best friend ដែលសារសែនគឺតែទៅជួយការពារគេហើយនៅពេលនេះចែងគេចង់សារភាពបដិកម្មលោកគ្រូអ្នកគ្រូថាគេនោះទេគឺជាអ្នកគប់ក្អីមួយហ្នឹងចេញទៅខាងក្រៅក៏តែសែនក៏បានខាត់គេសារខ្លួនទទួលកំហុសរួចហើយចែងហៅមិនចាំបាច់ឲ្យគេទទួលកំហុសទៀតនោះទេខកខាតតែប្រហែលចាំគេជាអ្នកទទួលខុសត្រូវក៏បានប៉ុណ្ណេះហើយដោយតរោដងអញ្ចឹងក្នុងសាលារបស់ពួកគេគឺតែមានការវាយគ្នាជេរគ្នានិយាយឌឺដងណាគ្នាធម្មតាធម្មតានោះទេឈ្លោះគ្នាស្ទើរតែជារៀងរាល់ថ្ងៃទៅហើយខាសាលាពិតជាកាកខ្លាំងមែនតើហើយនៅពេលនេះចេះក៏សម្រាប់ចាត់ថាបតិកម្មអ្នកគប់យ៉ាងតែម្ដងថាគេនៅតែជាអ្នកគប់ក្អីមួយនឹងចេញទៅខាងក្រៅដែលនៅពេលដែលសែនចូលមកដល់បតិកម្មអ្នកគប់គ្នាពួកឯងប្រចាំចាក់ចេញពីទីនេះទាំងអស់គ្នាទៅចាំខ្ញុំជាអ្នកទទួលកំហុសតែម្នាក់ឯងក៏ពុតទៅគ្រូគ្រូក៏ពុតទៅនៅខាងក្រៅចែងបតិកម្មអ្នកគប់ផងដែរថានៅថ្ងៃនេះសិនជាមួយនឹងខេតពួកគេណាត់វាយគ្នាសិននៅពេលនេះក៏ពុនទៅ smoke get high in the sky តែម្នាក់ឯងពេលនោះសែនក៏បានមកដល់ពួកគេទៅពីអ្នកចូលគ្នាទៀតហើយប្រៅតែពួកគេនិយាយខ្ញុំសម្លាយអស់តាំងពីអំបញ្ញមិញម្លេះចឹងហើយយើងចូលទៅកាន់ប្លង់ថ្មីពេលនេះពួកគេក៏ពុនទៅត្រៀមវាយគ្នាហើយនិយាយដូចដល់គ្នាតាមធម្មតាដែលនៅវាយគ្នាទៅហើយនៅពេលនោះសែនក៏បានចូលមកដល់ខាត់ទៀតហើយទៅពួកគេបានវាយសែនតែម្ដងតែសែនបានតតដៃជាមួយនឹងពួកគេនៅទេពេលនោះគ្រូគូក៏បានមកដល់តាន់ពេលវេលាល្មមខេនក៏ចង់វាយតែអ្នកគ្រូទៀតផងទើបសែនគេចាប់ដៃរបស់ខេនក៏ពិតទៅសែនរបស់យើងខ្លាំងខ្លាំងណាស់ក៏នៅគេមិនតបបញ្ជាក់សមត្ថភាពតែប៉ុណ្ណោះខាសាលាក៏បានប្រកាសហៅគ្នាគ្នារបស់ខេនចូលទៅក្នុងបន្ទប់ប្រជុំឲ្យផ្លែក៏ពួកតែនៅពេលនេះពួកគេទទួលបានវីដេអូមួយដែលបង្ហាញថាក្រុមខ្លះរបស់ខេនចាត់ធ្វើបាបចែនដើម្បីយកលុយទើបលោកគ្រូក៏មានទៅកាន់ពួកគេទៅ3នាក់បើសិនគាត់បង្ហាញវីដេអូមួយនេះជាសាធារណៈពួកគេទៅ3នាក់ច្បាស់ណាស់នឹងត្រូវបានបណ្ដឹងចេញពីសាលារៀនមួយនេះជាមិនខានហើយបើសិនយកវីដេអូមួយនោះទៅប្រាប់ប៉ាម៉ារបស់ពួកគេប្តឹងដល់ប៉ូលីសក៏មិនគិតថាប៉ាម៉ារបស់ពួកគេមានសមត្ថភាពបងប្រាក់ឲ្យពួកគេផងណាពេលឡើងក៏បានមកដល់នាយកក៏ប៉ុនទៅប្រជុំជាមួយនឹងមេមេដោយសារទូពលរបស់យើងបានខំនៅតែក៏បតែគេទទួលកំហុសតែនៅពេលនេះទទួលបានយុទ្ធធម៌វិញហើយដោយសារតែចែកបានចេញលុយបងខូចខាតទាំងអស់ថ្ងៃថ្មីក៏បានមកដល់លោកគ្រូកាឡាក៏ប៉ុននៅបតិកម្មកូនសិស្សទាំងអស់គ្នានណាគេដែលមកយឺតគឺត្រូវបង100បាតហើយបើសិនជាបងលុននៅទេត្រូវចងចាំពីអង់គ្លេសដល់ទៅ52ឯណោះពេលហ្នឹងក៏មានគេតវ៉ាថាខ្ជិលអាងខ្លាំងណាស់លោកគ្រូទៅលោកគ្រូសុំប្រាថ្នាអញ្ចឹងទៅទិញ100ពាកបើសិនពួកគេតវ៉ាគឺលឹះនឹងទៀតផងពេលនេះឱកាសក៏បានចងម្ដងបតិកម្មសិស្សថ្នាក់ទី2ដែលកំហុសថ្ងៃមុនក៏អាចយល់យល់បានក៏អត់បណ្ន័យពួកគេទាំងមួយថ្នាក់នោះទេក៏តែចាប់ពីពេលនេះតទៅកូនសិស្សមួយណាដែលប្រាប់ប្រាំអំពើហិង្សានៅក្នុងសាលារៀនពួកគេនឹងទៅបណ្ដឹងចេញពីសាលារៀនភ្លាមៗនឹងកន្លែងកាហែចេញលេងសេឡាមកលើដំបូលសាលាគៀទៀតហើយពេលនឹងក៏ជួបជាមួយនឹងសេនមូលហេតុដែលពួកគេទៅពីអ្នកចូលគ្នាគឺរសាតអ្នកសរសេររឿងខ្ជិលសរសេរចា៎នៅពេលដែលពួកគេចូលគ្នាគឺនិយាយដូចជាអ្វីដែលខ្ញុំសម្រាយអំបញ្ញមិញអញ្ចឹងចា៎នៅពេលនេះកាត់ចោលទៅកាន់ប្លង់ថ្មីបើសិនអ្នកគ្នាគិតថាខ្ញុំសម្រាយអត់បានល្អនោះទេទៅមើលរឿងពេញទៅគឺនៅពេលដែលពួកគេទៅពីអ្នកគ្មានអ្វីក្រៅពីសុំត្រូវគ្នាហើយម្នាក់ទៀតអត់យល់ព្រមទេទៅបើស្លាប់ក៏មិនយល់ព្រមផងដែរហើយម្នាក់ទៀតនៅតែសុំអង្វរអញ្ចឹងទៅបើយាយមិនយល់ព្រមក៏ខ្ញុំនៅតែចង់ធ្វើជាមិត្តភក្តិរបស់ឯងគឺពិតជាអត់ប្រយោជន៍ខ្លាំងមែនតើសម្រាយទៅនាំតែអ្នកគ្នាធុញទេតែរឿងក៏បានមកហាញទិញទួចផងដែរនៅក្នុងឈុតវិញនេះគឺសិនធ្លាប់ត្រូវបានគេវាយដែលសារជំពាក់បំណុលគេពេលនឹងសែនក៏បានមកជួយរងពីបិជើងអញ្ចឹងទៅដែលសែនគេតាន់ខ្លាំងណាស់វាយយ៉ាងណាគេមិនឈឺផងដែរដែលសារតែគេគឺជាសោណមីហើយនៅពេលដែលត្រូវបានគេវាយចៃរួចហើយពួកគេក៏បានអៀវគ្នាត្រឡប់ទៅផ្ទះវិញតាមធម្មតានៅរឿងមហាវិបត្តិភាពមិនទៅមិនទួយតែប៉ុណ្ណោះមិនតន់នឹងទេថាពួកគេទៅពេលអ្នកឆ្លួរគ្នារសារអ្វីចឹងហើយខេនក៏បាននាំគ្រីរបស់គេមកជួយជាមួយនឹងមេបងធំម្នាក់ដែលមានឈ្មោះថាចឹងគាត់គឺជាមេបងធំប្រចាំរឿងហើយអ្នកគ្នាហើយនៅពេលនេះក៏ប៉ុនបតិកម្មខេនថាធ្វើអ្នកក៏បានផងដែរឲ្យតែឈ្នះគ្នាគ្នារបស់ស៊ិនចប់ភាគទី3នៅពេលចូលទៅកាន់ភាគទី4នៃភាគបន្តរឿងរបស់យើងបើសិនអ្នកគ្នាចិត្តក៏ផ្លេចចូលទៅក្នុងក្រុម Telegram អ្នកមួយផងហើយទៅនេះកុំភ្លេចមកទិញកាហ្វេអុបបាហេងចូលតាមភាគទី4តទៅភាគទី3អត់ប្រាប់ក៏អ្នកគ្នាដឹងផងដែរពេលលោកគ្រូសុងជាមួយអ្នកគ្រូជើពលបតិកម្មសិស្សគ្រប់គ្នាថាការសិក្សារបស់ពួកគេពិតជាកាក់ខ្លាំងណាស់តែសិស្សគ្មានណាខ្វល់ទេចេញលេងកេងធម្មតាសែនរបស់យើងពេលនោះស៊ិនក៏លុយមើលមុខរបស់សែនផងដែរតែមើលក្នុងគំនុំនោះទេស៊ិនក៏បានសម្ដែងនៅពេលដែលគេត្រូវបានសើមីក្រូនកំពុងទៅវាយគេហើយនៅទីនោះគ្មានសែននោះទេសែនថ្ងៃនេះក៏ប៉ុនទៅធ្វើការរបស់គេតាមធម្មតាឡងពេលធ្វើការជួបជាមួយនឹងស៊ិនក៏ប៉ុនទៅនាំប្អូនរបស់គេត្រឡប់ទៅផ្ទះវិញប្អូនស្រីរបស់ស៊ិនចូលចិត្តសែនខ្លាំងណាស់
ដែលសារពួកគេទៅពេញអ្នកធ្លាប់ជាមិត្តភក្តិដ៏ជិតស្និទ្ធជាមួយគ្នាដែលបងសៃរបស់សែងក៏ឆ្ងល់ប៉ុណ្ណាតែហើយបងប្រុសរបស់ខ្លួនស្អប់សែងនៅថ្នាក់នេះដោយសែងក៏ជឿបងសៃរបស់គេតាមរយៈដំណើរថ្មើរជើងទៅទៅសែងចង់ជួយពួកគេដែលជាម៉ូតូរបស់ខ្លួនក៏តែសែងគេអំពងទៅនៅពេញដើរតាំងពីថ្ងៃរហូតដល់យប់បងសៃរបស់គេបន្តកាន់សិនថាសំបែកខ្នងបន្តិចដោយសារខ្លួនចង់អរគុណទៅកាន់សែនចំណែកគេរបស់ខែវិញទៅពេលមកជួយជាមួយនឹងមេបងធំដោយខែគេចាប់ពាក់លុយមេបងធំជាច្រើនមិនតមានសមត្ថភាពបងទៅគាត់វិញទេទៅពេលនេះមេបងធំបន្តកាន់ខែថាមិនតបងក៏បានប៉ុណ្ណេះតែទៅធ្វើការងារមួយឲ្យគាត់តែបានសម្រេចគឺធ្វើណាក៏បានដែរឲ្យសិនគេយំទាល់តែបានទៅខែគេក៏សប្បាយចិត្តតែម្ដងដោយសារគេសອບសិនជាយូរមកហើយចឹងហើយការងារមួយនេះវាសមជាមួយនឹងគោលដៅរបស់គេថៃសាឡាងក៏បានម្ដងអ្នកជួយក៏បានឲ្យសិស្សសិនម្នាក់អានតែអានខ្ជិលខ្ជួលនៅទេនៅពេលដែលចេះចឹងក៏សុំអ្នកគ្រូឈប់អានចឹងទៅទៅអ្នកគ្រូក៏ពន់ទៅរកអ្នកអានបន្តទីពេលនោះសែនក៏បានលើកដៃក្នុងនាមជាប្រធានថ្នាក់ចាំគេជាអ្នកអានចំនួនបន្តដែលគ្រប់គ្នាជឿជាក់ហើយឬខំរៀនខ្លាំងមែនទែនសែនរបស់យើងតែការពិតនោះគេមិនទាន់នឹងទេថារៀនមុខវិជ្ជាអ្វីមុខវិជ្ជាគេមិនដឹងតំពាល់ទីប្រមាណក៏គេមិនដឹងគ្រប់គ្នាក៏បានសើចគេចឹងទៅសូម្បីតែអ្នកគ្រូក៏ដែរហើយពេលដែលចេញលើគេមកគេនៅពេលនោះយើងក៏បានឃើញសែនផងដែរសែនយើងក៏គេចិត្តគ្នាជាមួយនឹងសែនតែម្ដងហើយអ្នកគ្នាប្រហែលឆ្ងល់ហើយហើយចំពោះគេទៅពីអ្នកជួបគ្នាញឹកម្លេះមូលហេតុគឺរសារអ្នកសរសេររឿងក៏ខ្ជិលតែនៅពេលគេមករបស់សែនសិនក៏ចង់ទៅចេញទៅគេនៅកន្លែងផ្សេងតែសែនក៏បានប្រថានចាំបាច់ណាស់ទេចាំគេអ្នកចេញក៏បានផងដែរក៏ព្រោះតែកន្លែងនេះគឺជាកន្លែងដែលស្ងប់ស្ងាត់បំផុតក្នុងសាលារៀនរបស់ពួកគេពេលនោះសែនក៏បានបត់ក្រដាសធ្វើជាដង្កូវហើយក៏ផ្លុំទៅលេងជាមួយនឹងសែនតែអ្នកគេអត់ចូលចិត្តខ្លួនសោះសែនគេថន់ខ្លាំងមែនទែនគេធន់ជាមួយនឹងសែនតែម្ដងបើសែនខ្ញុំជាសែនឈប់មករៀនហ្នឹងណាញ៉ៃគេអត់ចង់លេងមួយផងណាតែនៅក្នុងក្រដាសហ្នឹងគឺសំទោសនឹងឯងអត់មានអីសម្រាយទេសែនគេចង់ចាចេញទៅសែនក៏ចាប់ដៃរបស់សែនហើយនិយាយពាក្យថាខ្ញុំសំទោសអាយវាយខ្ញុំមកបើសិនជាឯងសប្បាយចិត្តប្លើហើយឲ្យគេវាយគេក៏រកវាយហើយអត់វាយទេហើយក៏ចាប់ត្រឹមហ្នឹងទៅជោគគ្នាលើកក្រោយគឺនៅតែប៉ុណ្្នឹងដដែលចំណែកនៅក្នុងសាលារៀនវិញនៅពេលនេះក៏ប៉ុនតែរកវាយគ្នាទៅហើយគ្នាគ្នារបស់សែនក៏ចង់វាយគ្នាគ្នារបស់ខែនតែសែនក៏ខាត់មិត្តភ័ក្តិរបស់ខ្លួនចុះក៏ពេលខាសាលាបតកម្មពួកគេដោយហើយសែនពួកគេប្រាប់ប្រាំពើសាននៅក្នុងសាលារៀនពួកគេតែបានមិនដឹងចេញពីសាលាព្រមព្រៀងមិននឹងកន្លែងកើតហើយ Gansberg amazing tape Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវពួកគេតែបានមិនដឹងចេញពីសាលាព្រមព្រៀងមិននឹងកន្លែងកើតហើយតែខែនក៏មានបេសកកម្មដើម្បីកម្ចាត់សែនទៅនៅពេលនេះក៏ពន់ទៅនិយាយដូចដល់ទៅកាន់សែនសែនទៅឡើងបានហើយក៏ចង់វាយគ្នាជាមួយនឹងខែនម្ដងទៀតលោកគ្រូក៏បានចុះមកដល់សែនបានប្រថាចាំមែនជាអ្នកបង្ករឿងនោះទេនោះគេខាងនោះជាអ្នកបង្ករឿងតែលោកគ្រូក៏បានប្រថាមិនខ្វល់នោះទេថាណាគេជាអ្នកបង្ករឿងមុនតែពួកឯងទាំងពីរនេះវាយគ្នាគឺខុសទាំងពីរនេះលោកគ្រូប៉តិកម្មពួកគេបានមិនចោលរឿងនោះទេអាចចាក់ចេញបានដូចជារត់ដងអញ្ចឹងទៅពួកគេក៏បានចាក់ចេញទៅអ្នកគ្រូចេះក៏បានសួរលោកគ្រូសងទៀតហើយមិនបានចេះតែឲ្យសិស្សចាក់ចេញពីថ្នាក់អញ្ចឹងដោយគាត់បារម្ភថាក្មេងៗដែលធ្វើអ្វីដែលមិនក៏បីទៅនៅពេលអ្នកគ្រូចេះក៏ពឹងទៅតាមរកក្មេងៗតែម្ដងតែលោកគ្រូសងក៏បានប្រាថ្នាគ្មានថ្ងៃដែលអ្នកគ្រូរកឃើញទេគាត់ធ្លាប់ខូចហើយអ្នកគ្រូចេះណាស់ធ្លាប់ខូចប៉ុណ្ណឹងអញ្ចឹងហើយមិនដឹងថាសិស្សដែលខូចខូចពួកគេចុះចិត្តទៅណាដែលនេះគឺកន្លែងដែលសិស្សរបស់យើងមកគឺច្រៀងខារ៉ាអូខេចេះគេខំរៀនក៏បន្តរសាសិនមកគឺគេមកតាមសិនអញ្ចឹងហើយគេបានកិច្ចថ្នាក់ដូចគ្នាដែលពេលនឹងចេះគាត់និយាយតាក់តងជាមួយនឹងចោមចោមនឹងគឺបងប្រុសបង្កើតរបស់មេបងធំហើយមេបងធំអ្នកនឹងគេថាសិនជាអ្នកសម្លាប់អូនប្រុសរបស់ខ្លួនទៅនៅពេលនេះបរិយាកាសកំពុងតែអាប់អួរហើយពួកគេបានអំពីសុខភាពរបស់សិនផងណាព្រោះខ្លាចមេបងធំនេះនឹងសងសឹកជាមួយនឹងសិនតែមែនទេពួកគេក៏បានឲ្យចែនឡើងជ្រៀងចឹងទៅប្លើប្លើប្លើហើយដូចជាការបារម្ភរបស់ពួកគេពិតមែនគ្នារបស់ខេនក៏បានចូលមកដល់ដែលចោមមកដល់គឺបង្ករឿងនឹងឯងចាប់ដានធ្វើការវាយគ្នាបឹងបឹងទៀតហើយចំណែកសិនក៏ពួកគេធ្វើការតាមធម្មតារបស់គេពេលនេះបានជួបជាមួយអ្នកគ្រូចែនផងណាអ្នកគ្រូចែនក៏ពន់ទៅរកសិស្សសាលាហើយគាត់ពួកគេខ្លាំងមែនទែនរកឡើងភ្លេចមើលម៉ោងតែម្ដងនេះហួសម៉ោងគេរៀនទៅហើយហ្នឹងគេទៅណាក៏បានផងណាសែនក៏បានបន្តកាន់អ្នកគ្រូផងណាឡើងមកតមកចាំគេជូនត្រឡប់ទៅវិញតែសត្វតែពេលហ្នឹងក៏បានជួបជាមួយនឹងសិនដែលសិនគេក៏ពន់ទៅរកទៅរកប្អូនស្រីរបស់គេព្រោះគេទៅយកប្អូនស្រីរបស់គេទៅលើផ្ទះវិញតែរសារតែគេចុះໄວគ្នាទៅនៅពេលនេះគេលែតមកយកប្អូនស្រីរបស់គេនៅតែម្នាក់ឯងតែប៉ុណ្ណោះប្អូនស្រីរបស់គេនៅពេលដែលឃើញសែនក៏នៅតែអោបតែម្ដងទៅនៅពេលអ្នកគ្រូដឹងហើយថាសែនជាមួយសិនពួកគេទៅពេលនេះមានតំណែងតំណងអ្វីម្យ៉ាងអ្នកគ្រូក៏បានសួរទៅកាន់សែនសែនបានប្រាថ្នាពួកគេទៅពេលនេះធ្លាប់ជាមិត្តភក្តិដ៏ជិតស្និទ្ធជាមួយគ្នាហើយសែនជឿប្អូនស្រីរបស់គេទៅឡោមម្ដងផ្ទះហើយប្អូនស្រីរបស់គេក៏បានសួរតើមានបញ្ហាអ្វីជាមួយនឹងលោកពូសែនសែនបានប្រាថ្នានៅពេលដែលឯធំឯនឹងយកអំពីតំណែងរបស់ពូហើយដែលសែនគេតាមនៅតែថាខិនកំពុងតែតាមដានគេចាស់ហើយនៅពេលនេះខែគេដឹងថាចំណុចខ្សោយរបស់សែនគឺជាអ្វីគឺជាប្អូនស្រីរបស់សែនហ្នឹងឯងគេខកបាតកម្មមេបនធំនៅក្នុងភ្លាមនឹងកន្លែងកើតហើយថ្ងៃនេះមកកាលាទៀតហើយពេលនឹងសិនក៏បានទទួលទូរស័ព្ទមួយគឺជាប្អូនស្រីរបស់គេនឹងឯងសិនបានប្រញាប់ញាររត់ចាក់ចេញទៅតែម្ដងពេលនេះក៏បានជួបជាមួយនឹងគ្នាគ្នារបស់ខេនមេបងថងក៏បានម្ដងធ្វើការវាយទៅលើសិនគ្មានសិទ្ធិជាមួយនឹងគេនោះទេគ្នារបស់គេច្រើនខ្លាំងណាស់ឯជើងប៉ាប់នឹងរ៉ាកប់យ៉ាងទៅកាន់សែនផងដែរទៅសែនប្រញ
ាប់បញ្ញាចាក់ចេញទៅចំណែកម៉ែរបស់សិង្ហកំពុងតែជួងកូនសិស្សទៅរៀនពេលនេះក៏មានក្រុមជើងកាំងមកក្រុមមកចាប់កូនសិស្សរបស់គាត់ចំណែកសិង្ហទៅបានគេវាយចិត្តស្លាប់ទៅហើយដែលមានបងធំអ្នកនឹងចង់ឲ្យសិង្ហនឹងគេសក់ទៅភ្នែកក៏ប៉ុន្តែសិង្ហគេសក់ទៅភ្នែកទៅទេហើយនៅពេលនេះវាយគេលញ្ចិតងាប់ទៅហើយកូនភ្លោះក៏បានខាត់ផងដែរបើវាយគេបន្តទៀតគេនឹងស្លាប់ទៅបងតែមានបងធំអ្នកនឹងខ្វល់ទៅទេវាយស្លាប់ក៏បានផងដែរគេនៅញញឹមសោះនៅឡើយទេមិនទាន់យំឡើយសិង្ហបានប្រាថ្នាលោកនឹងមិនដែលឃើញទឹកភ្នែករបស់ខ្ញុំឡើយតែមេបនធំអ្នកនឹងក៏បានប្រាថ្នាតែយើងនឹងពីចំណុចខ្សែរបស់ឯងប្អូនសិស្សរបស់ឯងនៅពេលនេះក៏ពុទ្ធតែមានគ្រោះថ្នាក់ហើយប្អូនសិស្សរបស់គេនឹងមិនមានគ្រោះថ្នាក់ឡើយមូលហេតុដែលសិននិយាយបែបនេះគឺដោយសារតែតួប្រុសរបស់យើងគឺគេនឹងថាសិននឹងទៅជួយប្អូនសិស្សរបស់គេសិនគឺពិតជាមកជួយពិតមែនហើយនៅពេលនេះក៏វាយបឹងពួកគេទាំង4នាក់គឺពិតជាកាខ្លាំងណាស់គ្មាននរណាគេអាចតដៃជាមួយនឹងសិនបានមួយដៃឡើយចំណែកសិននិយាយចិត្តស្លាប់ហើយសិននៅពេលនេះបានប៉ះទៅកាន់មេបនធំក៏ដូចជាអ្នកនៅទីនោះទាំងអស់គ្នាថាគេមានរឿងមួយចង់ប្រាប់មុនពេលដែលគេស្លាប់គឺគេមិនមែនជាសូណាមីឡើយដែលគ្រប់គ្នាគិតថាសិនគឺជាសូណាមីហ៎ការប៉ះទៅសិននៅតែជាសូណាមីពួកគេចាប់ខុសមនុស្សហើយតែមេបនធំអ្នកនោះមិនជឿទេនៅពេលនេះក៏បានវាយសិនបន្តទេសិនប៉ះទៅកាន់មេបនធំអ្នកនោះថាក្រៃបញ្ជូនគេទៅចាប់អូនសិស្សរបស់ខ្ញុំហ៎ខុសសួរពួកគេមើលដល់ណាទៅហើយកូនចៅរបស់មេបនធំពិតជាខុសសួរពិតមែនហើយនៅពេលទទួលបានដំណឹងថាពួកគេសន្លប់អស់ទៅហើយដែលនៅនិយាយជាមួយនឹងមេបនធំគឺទទួលប្រុសរបស់យើងទៅទេពេលនឹងកំឡោះម្នាក់នោះក៏បានចាប់ជើងរបស់សិនសួរទៅកាន់សិនថាឯងគឺជានរណាគេសិនបានប្រាថ្នាសូណាមីតែនៅពេលនេះគេក៏បានចង់វាយសម្រាប់សិនយកតែម្ដងតែម៉ូតូដ៏សង្ហារបស់ទួប្រុសក៏បានចូលមកដល់សិនក៏បានប៉ះទៅកាន់អ្នកគ្រប់គ្នាថារយៈពេល3ឆ្នាំហើយចាំអត់បានធ្វើបាបអត់បានវាយនរណាគេទេតែនៅពេលនេះថ្ងៃនេះម៉ោងនេះគ្មានអ្នកគេម្នាក់អាចចាក់ចេញពីទីនេះបានទេខ្ញុំនឹងកំចាត់ពួកឯងទាំងអស់គ្នាចូលទៅមួយបឹងសន្លប់មួយចូលទៅពីរវាយសន្លប់ពីរចូលទៅប្រមាណក៏សន្លប់ទាំងអស់ផងណាហើយនៅពេលនេះសែនក៏ជួយសិនក៏តែសិនអត់ប្រមសែនជួយនោះទេមេបានធំនៅនឹងក៏ហត់ធាក់សែនតែសិនក៏យកខ្លួនរបស់គេពេញទៅនៅពេលនេះសែនកាន់តែមានរបួសធ្ងន់ហើយសែនគឺខឹងខ្លាំងមែនទែនភ្លាមភ្លាមនឹងកន្លែងកាត់ហើយពេលនេះក៏ទៅវាយគ្នាជាមួយមេបានធំមួយស្មាតែម្ដងចប់ភាគទី4របស់យើងចាំភាគទី5ជាមួយភាគទី1របស់គ្នាក៏ពិតជាល្អមើលខ្លាំងមែនទែនមួយសប្ដាហ៍គេចេញតែមួយភាគនោះទេចឹងហើយអ្នកគ្នាអាចរងចាំយូរបន្តិចតែក៏មិនរំអីនៅពេលដែលគេចេញភ្លាមចូលនឹងធ្វើចាក់ជូនអ្នកគ្នាភ្លាមថ្ងៃនេះផងណាជួយមានប៉ុណ្ណឹងទេជម្រាបសួរ